សួស្តីអ្នកទាំងអស់គ្នាសួស្តីអ្នកដែលចូលចិត្តមើលរឿង BL ទាំងអស់គ្នាអញ្ចឹងថ្ងៃនេះដែរខ្ញុំនឹងយករឿងមួយដែលយកមកសម្រាប់ចែកជូនអ្នកទាំងអស់គ្នាទស្សនាដែលមានចំណងជើងថា Small Island ហើយរឿងហ្នឹងបកប្រែជាភាសាខ្មែរមានន័យថាកោះដ៏តូចមួយហើយរឿងហ្នឹងគឺចាប់ផ្ដើមបង្ហាញពីទីតាំងនៅក្នុងទីក្រុងមួយនៅក្នុងប្រទេសវៀតណាមហ្នឹងគឺកំពុងតែចរាចរទៅវិញទៅមកនៅពេលព្រឹកឬក៏ពេលថ្ងៃនៅដែលធ្វើដំណើរនឹងហើយក៏កាត់មកដល់កន្លែងសាលារៀនមួយនៅក្នុងប្រទេសវៀតណាមហ្នឹងគឺបង្ហាញពីក្មេងៗយុវវ័យហ្នឹងគាត់កំពុងតែចូលទៅសាលារៀនហើយក៏កណ្ដឹងសាលានឹងអាចនឹងចាប់ផ្ដើមហើយគ្នាមានមិត្តភ័ក្តិជាច្រើនក៏និយាយប្រាប់គ្នាថាតោះទៅចូលរៀនប្រហែលជាយើងនឹងឡែកទាំងអស់គ្នាអញ្ចឹងក៏បញ្ញាទៅទាំងអស់គ្នាដើរទៅជាថាជាច្រើនគ្នាជាមួយគ្នាអញ្ចឹងទៅហើយរឿងហ្នឹងគឺបាននិយាយចាប់ផ្ដើមជាមួយនឹងក្មេងប្រុសម្នាក់ដែលគាត់រៀននៅវិទ្យាល័យនៅថ្នាក់ទី12ដែលគាត់នឹងសម័យទៅកាន់អតីតកាលរបស់គាត់ពាក់ព័ន្ធជាមួយនឹងមិត្តភាពរបស់គាត់ជាមួយនឹងមិត្តភ័ក្តិរបស់គាត់ហើយក៏គាត់បកត្រឡប់មកវិញពាក់ព័ន្ធជាមួយនឹងបញ្ហាដែលគាត់នឹងត្រូវប្រឈមមុខនៅថ្ងៃខាងមុខដែលគាត់នឹងធ្វើអ្វីបន្ទាប់ពីរៀនចប់ហើយតើកំឡុងពេលដែលគាត់រៀនហ្នឹងតើគាត់នឹងជួបបញ្ហាអ្វីខ្លះអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរតោះតាមដានវីដេអូមួយនេះជាមួយខ្ញុំទាំងអស់គ្នាហើយរឿងនឹងដែរគឺបានកាត់ចូលទៅដល់ក្នុងថ្នាក់មួយដែលមានលោកគ្រូគាត់ពាក់វ៉ែនតាហ្នឹងគឺគាត់កំពុងតែអង្គុយធ្វើជាអនុរិយនៅក្នុងការប្រឡងហើយមានកុសលម្នាក់ហ្នឹងគាត់កំពុងតែអើតមើលទៅខាងក្រោយមើលមិត្តភ័ក្តិដូចជាលួចច្រឡងចម្លើយអីចឹងហើយលោកគ្រូក៏សួរថាអ្នកឯងអត់ចង់សរសេរមិនចង់ឲ្យខ្ញុំសរសេរឈ្មោះលើกระดาษហ្នឹងមែនអញ្ចឹងអាពេលសរសេរឈ្មោះលើกระดาษហ្នឹងមានថាកូនសិស្សហ្នឹងគឺលែងមានសិទ្ធិប្រឡងអីទៀតអញ្ចឹងដោយសារតែភាគច្រើននៅពេលដែលប្រឡងកូនសិស្សណាគាត់លួចបាក់ចាក់អញ្ចឹងទៅគ្រូគាត់សរសេរសញ្ញាលើនឹងថាមានបញ្ហាអីនៅលើនឹងអញ្ចឹងហើយបន្ទាប់ពីអញ្ចឹងហើយកូនសិស្សហ្នឹងក៏ងាកមកវិញហើយក៏អត់ដឹងត្រូវធ្វើម៉េចអញ្ចឹងទៅក៏អញខ្ញុំសោយដាក់គ្រូហ្នឹងទៅហើយមកសន្ទុះក្រោយមកក៏គេបានបង្ហាញពីតួឯករបស់យើងតួឯករបស់យើងហ្នឹងគឺឈ្មោះថាម៉ែវគាត់គឺជាសិស្សថ្នាក់ទី12ដែលគាត់កំពុងតែប្រឡងនៅក្នុងថ្នាក់ហ្នឹងហើយក៏គាត់បានចាប់ផ្លឹកអារម្មណ៍របស់គាត់ទៅបកទៅកាន់នៅពេលដែលគាត់នៅក្មេងហើយក៏គាត់ស្មើសម័យពាក់ព័ន្ធជាមួយនឹងការរឿងនៅក្មេងប៉ុន្តែមុននឹងសម័យហ្នឹងក៏គាត់បានគិតថាអ្វីដែលមានតម្លៃហ្នឹងគឺមានតែលុយទេអញ្ចឹងណាហើយចំពោះគាត់វិញគឺគាត់គិតថាសម្រាប់គាត់ផ្ទាល់អ្វីដែលមានតម្លៃបំផុតហ្នឹងគឺការដែលមានអារម្មណ៍ឬក៏មានអារម្មណ៍ថាសុវត្ថិភាពឬក៏មានអារម្មណ៍ថាសប្បាយរីករាយហ្នឹងនៅពេលដែលនៅជាមួយនឹងមនុស្សម្នាក់ហើយក៏បានកាត់ទៅដល់ពេលដែលគាត់នៅតូចនៅក្មេងអញ្ចឹងក៏មានឃើញក្មេងប្រុសម្នាក់ហ្នឹងគឺរត់ហេបថប់ទៅរកគាត់អញ្ចឹងទៅដោយសារមានអារម្មណ៍ថាព្រួយបារម្ភអញ្ចឹងហើយតួអង្គហ្នឹងក៏ហៅឈ្មោះតួអង្គយើងថាម៉ែវអញ្ចឹងម៉ែវហ្នឹងគឺមានថាសត្វឆ្មាអញ្ចឹងដោយថាបែរជា nickname គាត់អីអញ្ចឹងហើយក្មេងប្រុសហ្នឹងក៏សួរទៅកាន់ម៉ែវរបស់យើងថាហេតុអីអ្នកឯងកំពុងយំយើងថាឯងកំពុងយំអញ្ចឹងហើយម៉ែវរបស់យើងហ្នឹងក៏និយាយថាដោយសារតែមានគេហ្នឹងប្រាប់ថាគាត់ហ្នឹងគឺលែងមានម្ដាយទៀតហើយប៉ុន្តែសូម្បីតែពុកក៏គាត់អត់មានដែរអញ្ចឹងហើយតួអង្គម្នាក់ទៀតនោះក៏និយាយថាកុំយំអីអញ្ចឹងខ្ញុំនៅហ្នឹងហើយអញ្ចឹងនៅហ្នឹងគឺដើម្បីថាខ្ញុំនឹងជួយដោះស្រាយជាមួយនឹងពួកគេដែលនៅនោះអញ្ចឹងពួកគេហ្នឹងគឺសំដៅទៅលើអ្នកដែលគាត់ធ្វើបាបតួអង្គម៉ែវរបស់យើងចាំគាត់ឲ្យការពារគេនិយាយដូចគេអ្នកនៅនឹងការពារចាំមើលថែអញ្ចឹងមានតែគាត់អីអញ្ចឹងហើយទៅក៏និយាយទៀតថានៅពេលអនាគតបើសិនបើជាពួកគេប៉ះឯងខ្ញុំនឹងដាក់ពិន័យពួកគេហ្មងអញ្ចឹងហើយតួអង្គម្នាក់ទៀតហ្នឹងក៏បានឲ្យស្គាល់គាត់ទៅកាន់តួអង្គម៉ែរបស់យើងហើយតោះនេះក៏លេងជាមួយគ្នាសើចសប្បាយរីករាយអីអញ្ចឹងទៅហើយក៏កាត់ត្រឡប់មកនៅពេលបច្ចុប្បន្នវិញដែលគាត់កំពុងតែប្រឡងនោះហើយក៏គាត់បានគិតក្នុងចិត្តទៀតថាតើនរណាគេនឹងគឺជាកោះដ៏តូចមួយអញ្ចឹងអត្ថន័យនៃកោះដ៏តូចមួយហ្នឹងក៏ចាប់ផ្ដើមនៅពេលមួយដែលគេនិយាយថាអ្នកធ្វើដំណើរនាវាចរដ៏ល្បីល្បាញនៅលើពិភពលោកដែលបានឆ្លងកាត់មហាសមុទ្រអាត្លង់តិកបានឃើញទិដ្ឋភាពមួយទិដ្ឋភាពហ្នឹងគឺជាទិដ្ឋភាពសត្វហ្វូងសត្វស្លាបដ៏ធំដែលហើរជុំវិញនៅក្នុងចូលថាហើរនៅក្នុងព្រៃនៃរលកធំយក្សឆ្លងកាត់មហាសមុទ្រអញ្ចឹងហើយក៏បដិសេធចង់ថាពួកគាត់ហ្នឹងក៏ហត់នឿយបដិសេធ
ចឹងហើយចង់ថាកន្លែងហ្នឹងគឺហត់នឿយប៉ុន្តែមិនបដិសេធក្នុងការហើរតទៀតគឺនៅតែហើរបន្តរហូតដល់នឿយហត់អញ្ចឹងនៅក្នុងមហាសមុទ្រហ្នឹងដោយសារតែអត់មានកោះអត់មានត្រើយអញ្ចឹងទៅហើយក៏និយាយទៀតថានៅទីបញ្ចប់ពួកគេសង្ឃឹមថាជួយថាពួកគេនឹងអស់សង្ឃឹមហើយក៏បោះបង់ខ្លួនឯងចូលទៅក្នុងសមុទ្រដ៏ធំហ្នឹងហើយអត្ថន័យនៃឃ្លាហ្នឹងក៏គេបាននិយាយទៀតថាវាមានន័យថាជាកន្លែងនេះដើមឡើយហ្នឹងគឺមានកោះដ៏តូចមួយបក្សីដែលធ្វើចំណាក់ស្រុកចេញកន្លែងដែលគាត់រស់នៅហ្នឹងគឺបានឈប់សម្រាកនៅលើកោះដែលមានសុវត្ថិភាពនោះហើយតួអង្គមេរបស់យើងហ្នឹងក៏គាត់ស្មាយទៅកាន់ពេលដែលគាត់នៅក្មេងលេងជាមួយនឹងក្មេងប្រុសម្នាក់និងម្នាក់ទៀតដែរហើយពេលហ្នឹងនៅពេលដែលមេរបស់យើងហ្នឹងគឺបានដូចជារៀបចំអីមួយទុកឲ្យក៏លើកបង្ហាញលក្ខណៈភ័ក្រផ្អើលក៏និយាយថាតែនអញ្ចឹងហើយក៏បង្ហាញពីរបស់ហ្នឹងក៏និយាយទៀតថារបស់លេងហ្នឹងគឺមិត្តភ័ក្តិរបស់ខ្ញុំធ្វើនៅផ្ទះហ្នឹងមានច្រើនណាស់អញ្ចឹងទៅខ្ញុំមានអីឲ្យអ្នកឯងដែរអញ្ចឹងថាដោះដូរគ្នាហើយក៏និយាយទៀតថាចូលថាឯងនោះប្រកាសជាចូលចិត្តដែរក៏និយាយថាទីងក៏ហើយតួអង្គម្នាក់ទៀតហ្នឹងក៏គាត់និយាយទៀតក៏គាត់លក្ខណៈភ្ញាក់ផ្អើលថារំភើបអីចឹងណាហើយក៏និយាយទៀតថាតែឯងចូលចិត្តវាអត់ហើយខាងហ្នឹងក៏តួអង្គម៉ែរបស់យើងហ្នឹងក៏និយាយទៀតថាខ្ញុំចូលចិត្តវាហើយក៏និយាយទៀតថាខ្ញុំបានដឹងថាចូលថាអ្នកឯងប្រហែលជាចូលចិត្តវាខ្លាំងអញ្ចឹងហើយក៏ចាប់ផ្ដើមទៀតថាតើអ្នកនឹងចូលចិត្តវាអត់ខ្ញុំក៏ចូលចិត្តវាដែរខ្ញុំដឹងថាភ្លាមហ្នឹងអ្នកក៏ចង់បានវាអញ្ចឹងហើយក៏ចាប់ផ្ដើមបន្តទៀតថានាងក៏ចូលចិត្តរបបនេះដែរហេតុអីបានជាឯងហ្នឹងឲ្យរបស់ហ្នឹងមកកាន់ខ្ញុំទៀតអញ្ចឹងហើយតួអង្គហ្នឹងក៏និយាយទៀតថាក៏និយាយថាខ្ញុំឃើញឯងហ្នឹងមើលវាគ្រប់ពេលអញ្ចឹងហើយក៏និយាយថាខ្ញុំពិតជាសប្បាយពេលលេងជាមួយនឹងឯងជាងលេងជាមួយនឹងរ៉ូបូតហ្នឹងតួអង្គម្នាក់ទៀតក៏និយាយអញ្ចឹងហើយក៏និយាយទៀតថាថ្ងៃណាមួយដែលខ្ញុំខ្លាចទៅជាអ្នកមានខ្ញុំនឹងទិញវាហ្នឹងឲ្យឯងវិញអញ្ចឹងដល់តួអង្គម៉ែវហ្នឹងក៏និយាយអញ្ចឹងហើយក៏និយាយថាខ្ញុំឃើញអ្នកឯងចូលចិត្តវាដូច្នេះខ្ញុំក៏ឲ្យឯងទៅអញ្ចឹងហើយក៏ត្រឡប់មកកាន់ពេលបច្ចុប្បន្នវិញហើយតួអង្គរបស់យើងហ្នឹងក៏ម៉ែវហ្នឹងក៏គាត់សម័យតទៀតក៏គាត់និយាយតទៀតថាប៉ុន្តែកោះដ៏តូចមួយហ្នឹងត្រូវបានបាត់បង់ជារៀងរហូតបន្ទាប់ពីការរំជួយដីសត្វស្លាបចំណាក់ស្រុកនៅតែរឹងជជែកហោះហើរទៅទីនោះហើយដើរលេងនៅកន្លែងដែលលែងមានហើយក្តីសង្ឃឹមថាកោះសុវត្ថិភាពនឹងលេចចេញម្ដងទៀតដល់ពេលហត់នឿយអស់សង្ឃឹមរួចក៏ទម្លាក់ខ្លួនចូលទៅក្នុងមហាសមុទ្រដ៏ជ្រៅហើយតួអង្គម៉ែវនោះក៏គាត់និយាយទៀតថាខ្ញុំក៏មានកោះដ៏តូចមួយនេះដែរដែលគាត់ចង់និយាយថាគាត់ក៏បាត់បង់ដែលកោះមួយហ្នឹងដូចជាមិត្តភ័ក្តិរបស់គាត់ហ្នឹងគឺដូចជាបាត់បង់អីអញ្ចឹងមិនមែនថាមិត្តភ័ក្តិគាត់ស្លាប់អីទេគឺមិត្តភ័ក្តិរបស់គាត់ហ្នឹងទៅរស់នៅកន្លែងផ្សេងទៅរៀនសូត្រអីនៅទីក្រុងផ្សេងអីអញ្ចឹងហើយក៏បន្តទៀតថាដែលផ្ដល់ឲ្យខ្ញុំនៅកន្លែងដែលខ្ញុំអាចពឹងផ្អែកលើបាននិងរស់នៅបានខ្ញុំក៏ដូចប្រៀបទៅនឹងជាសត្វស្លាបមកពីទិសខាងជើងហើរទៅឆ្ងាយយ៉ាងហត់នឿយនិងស្ងាត់ជ្រនុំខ្យល់ត្រជាក់ដ៏រសាយហ្នឹងក៏បន្តិចម្ដងទៅហើយមេឃហ្នឹងគឺកាន់តែក្តៅទៅអញ្ចឹងហើយក៏គាត់និយាយទៀតថាមកដល់ឥឡូវនេះហ្នឹងកោះដ៏តូចមួយនេះគឺបាត់ស្ងាត់ភ្លាមដោយអត់ដឹងមូលហេតុអត់ដឹងថាម៉េចក៏បាត់អញ្ចឹងដោយសារពេលនៅក្មេងៗពេលម្នាក់គាត់ចេញគាត់ថាគាត់ផ្លាស់ប្ដូរទីលំនៅឬក៏ទៅរៀនឡើងផ្សេងហ្នឹងគឺភាគច្រើនអត់មានតំណែងអីទេនៅក្មេងៗអត់មានអីថារក្សាអាចតំណែងគ្នាបានតទៀតអញ្ចឹងណាហើយក៏កាត់មកដល់នៅពេលដែលដល់ម៉ោងចេញទៅផ្ទះអញ្ចឹងហើយក៏លោកគ្រូនៅក្នុងថ្នាក់ដែលពាក់បន្តែហ្នឹងគាត់និយាយថាសិស្សទាំងអស់គ្នាក្រោកឈរឡើងហើយសិស្សនៅក្នុងថ្នាក់ហ្នឹងក៏ក្រោកឈរហើយដូចជាធ្វើភារកិច្ចទៅកាន់គ្រូអញ្ចឹងមុនពេលទៅផ្ទះដូចជារៀបលីអីអញ្ចឹងទៅហើយក៏ចាប់ផ្ដើមបង្ហាញពីតួអង្គមិត្តភ័ក្តិរបស់មេរបស់យើងហ្នឹងក៏និយាយថា topic ដែលស្អីគេទេពិបាកហើយវាគួរឲ្យខ្លាចទៀតមើលមានថា stress ខ្លាំងមែនទែនមកមើលទៅអញ្ចឹងហើយតួអង្គហ្នឹងក៏សួរទៅកាន់ម៉ែវយើងថាតើអ្នកឯងហ្នឹងនិយាយថាឯងហ្នឹងអាចប្រឡងចេះធ្វើ
ធ្វើតេស្តនឹងជាប់អត់អញ្ចឹងហើយតួអង្គ mail របស់យើងក៏និយាយទៀតថាដូចគាត់និយាយថាខ្ញុំបានរកឃើញសំណួរដែលងាយស្រួលមួយអញ្ចឹងហើយក៏គាត់និយាយថាអ្វីទៅជាតម្លៃអញ្ចឹងគាត់តែសរសេរវាទៅបានហើយក៏ខាងនោះក៏និយាយថាសម្រាប់គាត់អ្វីដែលមានតម្លៃហ្នឹងគឺមានតែសម្រស់ហើយអញ្ចឹងនៅពេលដែលបញ្ចប់អាតេស្តរបស់ខ្ញុំហ្នឹងហើយក៏និយាយទៀតថាអ្វីដែលខ្ញុំបានមើលឃើញហើយមើលអញ្ចឹងគឺវាប្លុកskin care អញ្ចឹងទៅហើយក៏និយាយទៀតថាអីដែលយើងធ្វើថារកប្រធានបទហ្នឹងគ្រាន់តែមិនមែនដូចចង់ថាមិនមែនជាការប្រឡងទេវាអត់ដូចជាអញ្ចឹងវាអត់សូវមានបញ្ហាទេហើយតួអង្គហ្នឹងក៏សួរទៀតថាអញ្ចឹងខ្ញុំអាចធ្លាក់លេខអត់ទេអញ្ចឹងលក្ខណៈគេខំរៀនទេតែគេអត់សូវមានទំនុកចិត្តអញ្ចឹងថាបើសិនជាយកការចម្លើយរបស់គេទៅឆ្លើយហ្នឹងលំកែមកបន្ទុកហ្នឹងតិចបានតិចអញ្ចឹងធ្វើឲ្យគាត់ធ្លាក់លេខអញ្ចឹងហើយតួអង្គមិត្តភក្តិរបស់ mail ហ្នឹងក៏សួរនិយាយទៅកាន់ mail ហ្នឹងថាអត់មានបារម្ភពីមិត្តភក្តិអីតិចទេហើយកុំចឹងថាកំពុងតែស្រឡឹងអីគេនៅលើទូរស័ព្ទហ្នឹងអញ្ចឹងហើយនិយាយថារឿងហ្នឹងរឿងសំខាន់មែននៅលើទូរស័ព្ទហ្នឹងអញ្ចឹងហើយតួអង្គហ្នឹងក៏គាត់ទៅដើមទូរស័ព្ទមើលអីអញ្ចឹងហើយតួអង្គ mail របស់យើងហ្នឹងក៏និយាយថាកុំញ៉ាញ៉ៃពេកមើលអញ្ចឹងហើយក៏គាត់និយាយថាខ្ញុំកំពុងតែរកការងារតាមអនឡាញ part time អញ្ចឹងហើយតួអង្គមិត្តភក្តិរបស់ mail ហ្នឹងសួរថាតើឯងយល់ថាឯងហ្នឹងមានបំណងទៅថាផ្អាកការសិក្សាមែនអញ្ចឹងថាយាយរបស់ឯងហ្នឹងគឺមិនអនុញ្ញាតឯងទៅធ្វើការឯងគាត់ចង់ឲ្យឯងហ្នឹងទៅថានៅរៀនអញ្ចឹងប៉ុន្តែតួអង្គនិយាយថាបើឯងទៅគឺជាការស្ម័គ្រចិត្តរបស់ឯងទៅក៏ទៅអីចឹងហើយក៏និយាយទៀតថាបើសិនបើជាគាត់ដឹងគាត់នឹងខឹងឯងខ្លាំងហ្មងហើយតួអង្គ mail របស់យើងក៏និយាយទៀតថាបើសិនជាឯងអត់និយាយច្រើនណាយាយរបស់ខ្ញុំគឺអត់ដឹងទេអញ្ចឹងទៅក៏និយាយថាអញ្ចឹងខ្ញុំប្រាប់នាងឯថាចង់ថាតួអង្គ mail របស់យើងក៏និយាយថាខ្ញុំនឹងប្រាប់គាត់ថាខ្ញុំនឹងទៅរៀននៅផ្ទះឯងអញ្ចឹងតួអង្គម្នាក់ហ្នឹងក៏និយាយទៀតថាបើសិនជាមានរឿងអីផ្សេងខ្ញុំអត់ទទួលខុសត្រូវទេណាអត់ដឹងទេថាបើសិនបើជាយាយរបស់គាត់ហ្នឹងគឺដឹងរឿងដែលគាត់ទៅធ្វើការអត់ទៅរៀនអីចឹងហើយក៏និយាយទៀតថាមានតួអង្គម្នាក់ស្រីម្នាក់ទេក៏រត់មកហើយក៏សួរថាហេតុអីអ្នកឯងនិយាយលឺខ្លាំងម៉េះទៅកាន់ខាងអញ្ចឹងខាងហ្នឹងគឺឈ្មោះពិតរបស់mail របស់យើងអញ្ចឹងនោះជាឈ្មោះ nickname របស់គាត់អញ្ចឹងហើយទៅក៏ម្នាក់ស្រីហ្នឹងក៏សួរទៅកាន់តួអង្គហ្នឹងថាតើឯងកំពុងតែប៊ូលីគាត់មែនអញ្ចឹងក៏សួរចឹងទៅហើយតួអង្គហ្នឹងក៏និយាយទៀតថាអត់មានបានធ្វើអីហងហើយទៅថាមិនទាន់បានប៉ះអីមិនតិចទេហើយមានរឿងអីមែនជាមួយនឹងឯងហ្នឹងហើយតួអង្គហ្នឹងម្នាក់ស្រីហ្នឹងក៏និយាយទៀតថាសំឡេងចង់ថានិយាយលឺខ្លាំងមួយថាកំហុសដាក់អីចឹងហើយក៏ទៀតថាបើសិនបើជាសលេងឯងខ្លាំងទៅកាន់ខេងដងទៀតដឹងតាត្រូវហ្មងអញ្ចឹងទៅតួអង្គម្នាក់ស្រីហ្នឹងក៏និយាយទៀតថាខ្ញុំនឹងមិនចង់ថាចាក់ចេញទុកឯងនៅជួយឲ្យនៅម្នាក់ឯងអញ្ចឹងហើយតួអង្គម្នាក់ស្រីហ្នឹងក៏និយាយទៀតថាខាងខ្ញុំមានផ្លែឈើយកមកឲ្យអញ្ចឹងគេឲ្យលក្ខណៈក្រាស់គេអញ្ចឹងយកមកឲ្យអញ្ចឹងទៅក៏ថាតើអ្នកចង់ញ៉ាំវាអត់អញ្ចឹងហើយតួអង្គម៉ែរបស់យើងក៏និយាយថាអរគុណឯងងប់ហើយតួអង្គម្នាក់ស្រីហ្នឹងគឺឈ្មោះថាងុកអញ្ចឹងហើយតួអង្គមិត្តភក្តិម្នាក់ទៀតហ្នឹងក៏និយាយថាមីនេះចង់ថាមនុស្សមានតែមានឡើង3នាក់ហើយទិញផ្លែឈើហ្នឹងគឺទិញឲ្យតាគាត់ម្នាក់ឯងនេះអញ្ចឹងរបស់ខ្ញុំនៅណាហើយតួអង្គម្នាក់ស្រីឈ្មោះថាងុកហ្នឹងក៏និយាយទៀតថាចង់ថាបុគ្គលិករបស់ឯងហ្នឹងដូចជាលក្ខណៈម្សៅអញ្ចឹងណាគេដឹងថាឯងចង់ស៊ីអាណាដឹងអញ្ចឹងថាភាសាជាមួយនឹងមិត្តភក្តិអញ្ចឹងទៅហើយក៏និយាយទៀតថាមានដៃមានជើងអាចទៅទិញស៊ីខ្លួនឯងបានអីចឹងហើយតួអង្គហ្នឹងក៏និយាយទៀតថាហេតុអីនៅពេលដែលអ្នកឯងមានចេះថាឯងមានអាហារតែឃើញយកមកអុយមិត្តភក្តិស៊ីអីទេគឺយកទៅឲ្យទៅប្រុសផ្សេងនៅថ្នាក់ផ្សេងយកទៅស៊ីបាត់អីចឹងពេលដែលខ្ញុំមានគិតថាខ្ញុំឲ្យមែនអញ្ចឹងclear ហ្នឹងបើសិនជាបករៀងបរិសុទ្ធហ្នឹងអត់សូវសមទេដោយសារតែតួអង្គទាំងអស់ហ្នឹងគឺមិត្តភក្តិចិត្តស្និទ្ធហើយយើងមិត្តភក្តិចិត្តស្និទ្ធពេលខ្លះយើងប្រើពាក្យអញហែងអីចឹងវាជារឿងធម្មតាជាមួយនឹងមិត្តភក្តិអញ្ចឹងហើយតួអង្គខាងរបស់យើងហ្នឹងក៏គាត់និយាយថាចាំខាងទៅទិញអីឲ្យទាំងអស់គ្នាញ៉ាំមិនបាច់អីអញ្ចឹងដោយសារថ្លង់ពីអ្នកនឹងឆ្លោះគ្នាពេកអញ្ចឹងទៅខ្ជិលនឹងហើយក៏និយាយទៀតថា
តួអង្គម្នាក់ស្រីនេះក៏និយាយថានៅហ្នឹងឯងនៅឈរញ៉ាំហ្នឹងឯងចឹងណាចឹងទៅក៏និយាយទៅថាចាងុកហ្នឹងគឺទៅទិញអីឲ្យខាងវិញហើយក៏និយាយទៀតថាម្នាក់ស្រីឈ្មោះងុកហ្នឹងក៏និយាយថាប៉ុន្តែអឺតើអ្នកនឹងនៅចង់ថានិយាយទៅកាន់ខាងរបស់យើងនឹងថានៅត្រូវស្វែងរកការងារក្រៅម៉ោងទៀតមែនអីអញ្ចឹងហើយគាត់គេនិយាយថាហេតុអីខ្ញុំតែខ្ញុំបានចាំបានថាយាយនឹងលោកយាយនឹងគាត់ប្រាប់គាត់និយាយថាគាត់ហ្នឹងគឺឲ្យអ្នកហ្នឹងគឺរៀនដល់ចប់ឆ្នាំហ្នឹងអញ្ចឹងដោយទៅធ្វើការអីទេអញ្ចឹងដោយសារតែគាត់ទី12អីអញ្ចឹងហើយអញ្ចឹងទៅក៏រឿងហ្នឹងក៏គាត់និយាយថាខ្ញុំបានរឿងទាំងអស់តួអង្គម្នាក់ប្រុសហ្នឹងក៏ម្នាក់ទៀតហ្នឹងក៏និយាយថារឿងទាំងអស់ហ្នឹងហើយខ្ញុំបាននិយាយជាមួយនឹងម៉ែរបស់យើងហ្នឹងគឺឡើងមួយថ្ងៃពេញហើយប៉ុន្តែគាត់ដូចជាលក្ខណៈនៅតែចង់ទៅអញ្ចឹងហើយយល់នៅអារឿងទាំងអស់ហ្នឹងខ្ញុំបានបូលីគាត់ទេហេតុអីអ្នកឯងនៅតែជេរខ្ញុំទៀតអញ្ចឹងហើយតួអង្គងុកហ្នឹងក៏និយាយទៅថាពីព្រោះថាដោយសារតែឯងហ្នឹងនិយាយសំឡេងលឺពេកទៅកាន់ម៉ែវអញ្ចឹងចឹងទៅក៏គាត់ខឹងជំនួសអញ្ចឹងស្ដីដូចនិយាយស្ដីឲ្យទៅក្រាស់គាត់អញ្ចឹងហើយទៅក៏ថាអញ្ចឹងមកពីអញ្ចឹងក៏និយាយថាតួអង្គខាងហ្នឹងក៏និយាយថាលក្ខណៈខ្ជិលស្ដាប់ទៀតក៏ថាចាំនិយាយគ្នារឿងហ្នឹងនៅពេលក្រោយលក្ខណៈកិច្ចវេះពីរឿងហ្នឹងអញ្ចឹងខ្ជិលប្រាប់អីច្រើនហើយតួអង្គងុករបស់យើងហ្នឹងនៅពេលដែលម៉ែរបស់យើងហ្នឹងក៏គាត់ថាចាំទៅទិញទ្រីងឲ្យទិញភេសជ្ជៈឲ្យអ្នកទាំងពីរញ៉ាំអញ្ចឹងក៏និយាយថាឲ្យខ្ញុំទៅដែរអញ្ចឹងងុកទៅដែរហើយខាងនោះក៏និយាយថាងុកនិយាយថាហៅតួអង្គហៅឈប់សិនអីអញ្ចឹងហើយទៅក៏ម្នាក់ស្រីឈ្មោះងុកនោះក៏ថាស្អីគេគឺថានិយាយថាខ្មាស់អៀនតិចទៅហើយចង់ថាគុំលក្ខណៈចេះខ្មាស់អៀនខ្លះខ្លួនឯងទៅហើយគឺថាអីគេខ្មាស់រឿងអីគេហើយគាត់ថាឯងចង់ថាម្នាក់ប្រុសនេះក៏និយាយថាឯងហើយនឹងខាងហ្នឹងគឺអនាគតទៅវាគ្មានតែចេះចង់អីដែរមិនបាច់ខំប្រឹងអីពេកអញ្ចឹងហើយក៏ថាហេតុអីមិនហេតុអីបានអត់មានរឿងល្អនៅពេលចុងបញ្ចប់ហេតុអីហើយគាត់ក៏និយាយថាតើខាងហ្នឹងនិយាយឲ្យមែនថាគាត់នឹងអត់ស្រឡាញ់ខ្ញុំអញ្ចឹងក៏លក្ខណៈសួរទៅកាន់តួអង្គម្នាក់ហ្នឹងទៀតអញ្ចឹងក៏លក្ខណៈនៅតែឆ្លោះគ្នាអីចឹងហើយតួអង្គប្រុសម្នាក់ហ្នឹងក៏និយាយទៀតថាមិនបាច់ចាំនិយាយមើលតែទឹកមុខលើមុខគាត់គឺដឹងហ្មងថាអញ្ចឹងហើយថាគេលក្ខណៈថាតើបងប្អូនស្រីចូលចិត្តគ្នាដូចមិនទៅលក្ខណៈនិយាយអញ្ចឹងគេថាលក្ខណៈខាងនោះក៏ទូនិយាយថាជាមនុស្សដែរនេះហើយតែនិយាយទៅប៉ុណ្្នឹងអាចយើងដឹងហើយថាក៏និយាយថាដូចលក្ខណៈបងប្អូនស្រីដូចគ្នាអញ្ចឹងចង់ថាគេចង់និយាយថាស្រីដូចគ្នាអញ្ចឹងស្រឡាញ់គ្នាមិនកើតអីចឹងថាម្នាក់ឈ្មោះម៉ែវនោះក៏គាត់ជាមនុស្សស្រីដែរអញ្ចឹងហើយក៏ថាណាគេប្រាប់រឿងនេះតែឯងអញ្ចឹងក៏តួអង្គម្នាក់ប្រុសនោះក៏សួរថាឯងដែរឃើញខាងហ្នឹងគាត់មានចង់ថាម្នាក់ស្រីងុកហ្នឹងក៏សួរថាតើឯងដែរឃើញខាងហ្នឹងគាត់មានមិត្តប្រុសចូលចិត្តមនុស្សប្រុសដែរមែនអីចឹងនៅអញ្ចឹងហើយក៏តួអង្គងុកហ្នឹងក៏និយាយទៀតថាគុំគិតថាបើសិនជាឯងខ្ទើយហើយអ្នកផ្សេងទៀតហ្នឹងខ្ទើយដូចឯងមែនអញ្ចឹងកុំចង់ថាកុំឲ្យខ្ញុំសួរពីរឿងហ្នឹងអីអញ្ចឹងហើយតួអង្គម្នាក់ទៀតហ្នឹងក៏និយាយថាដែរឃើញគាត់ហ្នឹងមានមិត្តស្រីម្នាក់មែនថាអត់ដែរផងអីចឹងត្រូវហើយអញ្ចឹងវារឿងហ្នឹងវាប្រហែលជាអាចទៅរួចអីអញ្ចឹងហើយទៅក៏រឿងហ្នឹងប្រហែលជាមានរឿងអីជាមួយនឹងខាងរបស់យើងហើយតួហ្នឹងក៏និយាយទៀតថានៅប្រហែលចង់ថាយើងធ្វើមកចង់ថាទាំងអស់គ្នានឹងធ្វើមិត្តភ័ក្តិជាមួយគ្នាប្រហែលជា7ឆ្នាំហើយជាមួយគាត់ខ្ញុំមកដែរឃើញគាត់ហ្នឹងគឺមានមិត្តស្រីទេអញ្ចឹងហើយតួអង្គហ្នឹងក៏និយាយទៀតថាពីព្រោះថាគាត់ហ្នឹងគឺអត់ទាន់ជួបមនុស្សស្រីដែលគាត់ស្រឡាញ់អញ្ចឹងហើយគាត់នៅតែ single ហើយអញ្ចឹងយល់អត់អញ្ចឹងហើយថាតើបងប្អូនចូលថាបងប្អូនស្រីគឺគេនៅមួយគ្នាអញ្ចឹងហើយក៏តួអង្គងុកហ្នឹងក៏និយាយទៀតថាមិនបាច់យកអារឿងហ្នឹងពាក់ព័ន្ធជាមួយនឹងខាងទេបើសិនបើជាឯងធ្វើឲ្យខាងខាជាខ្ទើយដែរខ្ញុំនឹងខឹងឯងខ្លាំងចង់ថាយើងនឹងខឹងឯងអញ្ចឹងថាចង់បាយអញ្ចឹងហើយក៏និយាយទៀតថាតួអង្គម្នាក់ផងក៏និយាយថាខ្ញុំមិនផ្ដល់ឲ្យថាមិនឲ្យទៅចូលរួមក្នុងស្អីគេ
mìnhសង្ឃឹមថាតួអង្គខាងរបស់យើងហ្នឹងស្ថិតនៅក្នុងក្រុមLGBT អញ្ចឹងណាហើយក៏និយាយទៀតថាពួកយើងជាមនុស្សដែលជា LGBT ហ្នឹងគឺលក្ខណៈជាមនុស្សដែលមាន magic អញ្ចឹងណាពួកយើងអាចផ្លាស់ប្ដូរមនុស្សផុសដែលស្រឡាញ់មនុស្សស្រីអាចបដូរឲ្យទៅគាត់ហ្នឹងខ្លាយទៅជាមនុស្សផុសហ្នឹងស្លាញ់ផុសដូចគ្នាដែរអញ្ចឹងហើយក៏និយាយហើយក៏បន្តបាញ់ម្នាក់ស្រីឈ្មោះងុកទៀតថាប៉ុន្តែអត់អាចផ្លាស់ប្ដូរមនុស្សស្រីឲ្យคล้ายទៅជាខ្ទើយបាននេះហើយក៏អត់អាចคล้ายឲ្យទៅជាមនុស្សស្រីនឹងคล้ายទៅជាមនុស្សផុសនេះឆ្លាញ់ផុសដូចគ្នាបានដែរយល់អត់ហើយក៏និយាយថាតួអង្គហ្នឹងក៏និយាយថានិយាយចប់នៅអញ្ចឹងនៅហ្នឹងហើយខ្ញុំទៅផ្ទះមុនហើយអញ្ចឹងជិលឆ្លោះជាមួយគ្នាហើយក៏ឆ្លោះគ្នាទៅហើយតួអង្គម្នាក់ផុសនេះធ្វើមុខឡើងស្លើឆ្លោះគ្នាសុកគេទៅផ្ទះចោលបាត់ហើយប្លង់មួយទៀតហ្នឹងគឺបានកាត់ទៅដល់តួអង្គមេរបស់យើងហ្នឹងគឺគាត់ជិះកង់មកផ្ទះហើយក៏បង្ហាញពីទស្សនវិជ្ជាពីជាច្រើននៅក្នុងទីក្រុងអីអញ្ចឹងហើយទៅក៏គាត់ដើរមកដល់ផ្ទះគាត់យកព្រៀបចង់ថាគាត់រៀបចំទុកកង់គាត់ឲ្យបានស្រួលអញ្ចឹងទៅក៏គាត់ឮសលេងដែលមានអីក្រក់ក្រាក់នៅក្នុងផ្ទះនឹងមួយទៀតអញ្ចឹងហើយក៏គាត់ខំទៅមើលនៅក្នុងបន្ទប់ក្នុងអីអញ្ចឹងទៅក៏អឺតមើលតាមប្អូនអញ្ចឹងទៅហើយទៅក៏គាត់អត់ចាប់អារម្មណ៍គាត់ថាវាបែរជាឆ្មាអីចឹងកដោអញ្ចឹងវាហឺហួសអីចឹងណាហើយក៏គាត់ចូលទៅក្នុងបន្ទប់អញ្ចឹងទៅក៏គាត់ផ្លាស់ប្ដូរសលៀមពាក់គាត់អីនៅក្នុងបន្ទប់អញ្ចឹងទៅហើយក៏គាត់ចាប់អារម្មណ៍ថាអូដូចជាមានសលេងនៅខាងក្រៅហើយមានភ្នែកហ្នឹងគឺសឡឹងទៅកាន់គាត់អីអញ្ចឹងសឡឹងមកកាន់គាត់អីអញ្ចឹងគាត់ភ័យមែនតើគាត់យកអំបោសហ្នឹងគឺស្វាយហ្មងចង់ថាវាយដាក់ក្បាលបំបោសហើយចឹងទៅវាយអត់ត្រូវទេហើយទៅតួអង្គម្នាក់ព្រមទៀតតួអង្គអាចថាតួអង្គអាចរបស់យើងដែរអញ្ចឹងតួអង្គថប់របស់យើងហើយទៅក៏គាត់យកដៃរងជាប់ប៉ុន្តែគាត់ភ្លេចថាតួអង្គយើងថាតួអង្គរបស់យើងអត់មែនមានតែដៃណាមានជើងគឺទាត់មួយជើងអញ្ចឹងទាត់មួយជើងមកខ្លាំងហ្មងហើយទៅធ្វើឲ្យចំណយរបស់គាត់អញ្ចឹងទៅហើយធ្វើឲ្យតួអង្គថប់របស់យើងគឺមុខដូរពណ៌ចង់100ពណ៌ចឹងដូរឡើងទៅជាខៀវអត់អីចឹងទៅវាថាខ្ទេចខ្ទីអស់បែកដែរហើយភាគទី1ហ្នឹងគឺបានមកដល់ទីបញ្ចប់ហើយចឹងបើសិនអ្នកទាំងអស់គ្នាចូលចិត្តនៅវីដេអូនេះកុំភ្លេចជួយចុច follow និងឲ្យបេះដូងម្នាក់មួយផងអរគុណហើយមួយទៀតបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តនៅរឿងនេះដែរកុំភ្លេចជួយតាមដានរឿងនេះទៀតផងអរគុណ